ូលេខនលៀនខមលៀននិងសារធាតុចិញ្ចឹមជាច្រើនក្នុងការបបាត់មុនកំចាត់ជាតិខ្លាញ់ធ្វើឲ្យមុខស្រស់ថ្លានិងរក្សាសំណើមលើផ្ទៃមុខជាពិសេសជាតិទឹកបែកមុខឆាប់រហ័សដែលធ្វើឲ្យក្មេងជំវ័យក្នុងរយៈពេលខ្លីនឹកស្មានមិនដល់រឿងកាត់មុនលើមុខលែងបារម្ភទៀតហើយបែកមុខគ្មានមុនសមករលោងឬឆ្លាតដូចបំណង